អត្ថប្រយោជន៍នៃការដើរលេងការដើរលេងមិនមែនដើម្បីតែសប្បាយមួយមុខទេតែវាក៏នាំមកនូវអត្ថប្រយោជន៍ជាច្រើនមិនថាចំពោះបុគ្គលឬដល់សង្គមនោះទេ1ដើរលេងធ្វើឲ្យសម្រស់យើងក្មេងជាងវ័យពេលបានដើរលេងយើងនឹងមើលឃើញថាខ្លួនឯងញញឹមច្រើនជាងមុនសើចច្រើនជាងមុនស្រស់ស្រាយច្រើនជាងមុនកត្តានេះធ្វើឲ្យសម្រស់យើងមើលទៅស្រស់ស្អាតចេញពីខាងក្នុងមកដែលមិនចាំបាច់ទៅកែសម្ផស្សនោះទេ2ដើរលេងធ្វើឲ្យយើងបាត់ stress នៅពេលដែលយើងបានដើរលេងយើងនឹងមានអារម្មណ៍ថាសប្បាយចិត្តហើយភាពសប្បាយចិត្តនឹងរុញច្រាននូវទុក្ខកង្វល់ឬភាព stress ចេញពីខ្លួនរបស់យើងបើគ្រាន់តែដើរលេងដើម្បីប្ដូរមកវិញនូវអារម្មណ៍ល្អៗនិងជីវិតមួយដែលរីករាយហេតុអ្វីយើងមិនធ្វើវាតែរាល់ការដើរលេងមិនប្រាកដថាទាល់តែចំណាយលុយច្រើនបានដើរលេងសប្បាយនោះទេយើងអាចដើរតាមលទ្ធភាពដែលយើងមានហើយសំខាន់ត្រូវតែចេះឆ្លៀតពេល3ដើរលេងជួយបង្កើនប្រសិទ្ធភាពការងារបានកាន់តែល្អដើរលេងធ្វើឲ្យខួរក្បាលយើងស្រឡះជាងមុនអាចគិតអ្វីបានលឿននិងមានគំនិតច្នៃប្រឌិតថ្មីៗច្រើនប្រសិនបើរាល់ថ្ងៃយើងគិតតែពីអង្គុយធ្វើការដោយប្រើខួរក្បាលសួរថាមានគំនិតច្នៃប្រឌិតឯណាដែលចេះតែគិតឃើញរហូតនោះខួរក្បាលក៏ចេះហត់ខួរក្បាលក៏ត្រូវការសម្រាកខ្លះដែរអញ្ចឹងសម្រាប់អ្នកដែលប្រឹងប្រែងធ្វើការអត់មានពេលដើរលេងលំហែខួរក្បាលសោះប្រយ័ត្នតែថ្ងៃណាមួយខួរក្បាលលែងសហការតិចថាស្លន់និយាយនេះមិនមែនបំភ័យទេគ្រាន់តែប្រាប់ឲ្យពិចារណាប៉ុណ្ណោះ។